អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីម៉ៅគឹមធីតាលំអិតរឿងមានផ្ទៃពោះជាមួយកូម៉ាទាំងមិនតន់រៀបការសំណេះខ្លីរបស់តារាសម្ដែងស្រីម៉ៅគឹមធីតាភ្ជាប់រូបពស់ធំយ៉ាងភ្ញាក់ផ្អើលក្នុងអត្តន័យថាសុំតោផងអ្នកដែលក្រាស់អូនទាំងអស់គ្នារូបភាពនេះបានធ្វើឲ្យមហាជននិងអ្នកគ្រប់គ្រងភ្ញាក់ផ្អើល គ្រប់គ្នាតែម្ដងតបិតតារាស្រីរូបនេះត្រូវគេដឹងថាគឺជាគូស្នេហ៍ដ៏ផ្អែមល្ហែមរបស់តារាចម្រៀងលោកកូម៉ាហើយក្រោយរូបនេះបង្ហោះឡើងលើគណនីនាងមតិភិជ្ជច្រើនបានចូលរួមអបអរសាទរម្ចាស់បុតសង្សាពេលជាហូហៃខណៈមជ្ឈដ្ឋានខ្លះក៏បានធ្វើការរិះគន់យ៉ាងចាស់ដៃផងដែរទាំងដែលអ្នកទាំងពីរពុំតាន់ចូលរោងការក្រាបសំពះមុខមេបាចាស់ទុំនៅឡើយ ទន្ទឹមរូបភាពមានទាំងពាក្យសរសើរផងរិះគន់ផងប្រៀបបានមេឃកំពុងភ្លៀងមានទាំងខ្យល់និងផ្គរនោះព្រលឹមថ្ងៃទី23ខែឧសភាឆ្នាំ2020នេះម៉ៅគឹមធីតាក៏មិនទុកឲ្យមហាជននិងអ្នកគ្រប់គ្រងមានមន្ទិលទៀតនោះឡើយដោយអ្នកនាងបាននិយាយទាំងស្រស់ស្រាយនិងសើចតិចៗផងដែរថា អូរូបនឹងថតរឿងម្សិលមិញតើបងថតឲ្យផលិតកម្ម MKR ចិត្តដាក់បញ្ចាំងហើយព្រោះថតចិត្តចាប់ដែរសាច់រឿងនេះបន្ថែមពីសម្ដីបដិសេធចំពោះការលេចលឺនាងមានផ្ទៃពោះមិនរៀបការដូច្នោះម៉ៅគឹមធីតារៀបរាប់បន្ថែមថាមិនមានផ្ទៃពោះជាមួយបងគូម៉ាទេពួកយើងស្រឡាញ់គ្នាមែនតែមិនធ្វើអញ្ចឹងទេ សាលពេលមិនយូរទៀតទេពួកយើងនឹងរៀបចំកម្មវិធីតាមប្រពៃណីហើយដូច្នេះសូមបងប្អូនកុំយល់ច្រឡំនឹងវេទម្លាយគ្រាន់តែឃើញរូបមួយសញ្ញាលឹកនេះអីជុំវិញការងារសិល្បៈនារដូវកូវីដគូស្នេហ៍តារាចម្រៀងថតរូបនេះបានប្រាប់ថាធ្លាក់ចុះដោយគេឯងដែរតែសប្តាហ៍នេះចាប់ផ្ដើមថតរឿងវិញហើយ ចាមហាជួនជាច្រើនមានការចាប់អារម្មណ៍មែនទែនបន្ទាប់ពីឃើញម៉ាគឹមធីតាបង្ហោះរូបមានផ្ទៃពោះដែលគេគិតថាគឺជាកូនរបស់លោកគូម៉ាសារតែពួកគាត់គឺស្រឡាញ់គ្នាខ្លាំងណាស់ប៉ុន្តែផ្ទុយស្រឡះរូបភាពនេះគឺមិនពិតនោះទេគ្រាន់តែជាឈុតឆាកមួយតែងខ្លួនសម្រាប់ថតខ្សែភាពយន្តប៉ុណ្ណោះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា